មកសរសើរបងប្អូននេះមកធ្វើលបដាក់ជូនភ្ញៀវ4 10 20ទៀតណាហ្នឹងហើយនេះលបយើងធ្វើបានគុំបាន5ណា9 7 8ចិត្តហើយបងប្អូនហ្នឹងហើយនៅ4 10ទៀតនេះធ្វើឲ្យស្អាតស្អាតអញ្ចឹងឲ្យខ្លំខ្លំអញ្ចឹងណានេះណាបងប្អូនយើងធ្វើហើដាក់មកអែមមកស្អាតធ្វើឲ្យវាមានក្បាច់មានក្បូរចងចូលអត់ចេញចូលចេញអត់រួចហ្នឹងហើយហើយដាក់ធានានឹងតែបានឲ្យតែមានកែបនឹងចូលចូល3 4 3 4ហើយយើងធ្លាប់ដាក់នេះមើលទៅស្អាតណាឃើញទេបងប្អូនចូលនឹងវាហែកប្រើចេញអត់រួចទេអង្កែបហ្នឹងអាខ្លះធំកម្លាំងណា1កន្លះគីឡូវិញនេះនេះបើអាខ្លះគីឡូ1កន្លះគីឡូចូលបាន2នេះ2មកពេញពេញមុំអែមមកឲ្យតែមានដាក់បានទាំងអស់10មួយយួរនេះគេថា10មួយយួរបងប្អូនហ្នឹងហើយ10មួយយួរកុំឲ្យធ្វើធំធំពេកខ្ញុំហត់បាក់ដាក់ដាក់តែប៉ុណ្្នឹងពេក។